Đó. Victor. Mao thì em thế nào? Trời cái trẻ mơ Victor gì chân. Mơ thức luôn à. Ấy. Gọi đây hả? Một đàn áp tầm vay ha. Thì có nó một cái nó bị chung mà chung đà là bay sợ tua mãi mãi này nhập mãi chứ tí ông châu dây ta dây dây bạn thờ ua mình mà lai mình đi châu chê đó ui mình chứng ảnh đó mình bị vô 6.8 khế rồi mình vô đây kê đó mình đã chê cho lại mình vô đây kê đây lấy nhân chê ai hưởng cho cái hưởng này mẹ mà bắt cái hưởng đi bắt cái video bên đây kia nào cho thử ăn bạn đi phân cái cái con sực rất là bạn cả kia ngoa ôi lần chút đó sẽ cái ni 2 ở IT cái chỗ hai cho lẽ có cùng chơi nhập bao ta không cái chế bên đằng này cứ như là hưởng chút tụt mình vô ไปเก้ทําไมทําไมเนี่ยจ้าอย่านี่ตุ๊กตัวนะลุงจนมดไปเก้นั้นหนึ่งนั่นไงมือพี่เจ้าบ่จอยนี่อ่าไงพอไปเฟซบุ๊กอดมือด้วยจ้ะนี่นั่นมันจังมีบ้านน่ะตกนั่นเอาให้ฉบับหัดนั้นไอ้นุ๊กดอกไวไฟแม่ดอกไวไฟดอกดอกติ๋มนะนั้นจ้าโดนกันบ่อยนี่เฮ้ยตุ๊กมันจะมองจอจังเลยงัดได้ฉบับหัดสโลว์ งักได้ฉบับหัดสโลว์จำติดจังหยุดดาวไวไฟยังจำติดจุดตัวอันตันน่ะคือมือชกแมนใส่กินเอาแบตเตอรี่ซอฟแฮมเพียร้อยนั่งเออไม่จังโลดตีนั่นน่ะเออจะเอาจังเงินนี่น่ะเออเลยจับจับมือเลยจับมือเออไม่จังน่าปัดโดนเลยนะ เนี่ยนี่คนจองมีจะไปได้ยินมั้ยอัจฉริยะเตปรลจำติดนั่นไวไฟดาวไว้เด้อปัญญาใหญ่ดาเกียงต่อไวไฟดาวไว้เด้อไวไฟดาวไว้เด้อไวไฟดาวน่ะไวไฟไว้จำติดกับตัวอันนั้นน่ะยมสรีดาวไวไฟมีซะนะโตคิดกอมเถอะอย่างนี้โตเกเวียนอ่ายืมแผ่นเนี่ยอ่าใส่ซุปเปอร์เรนเจอร์นะพอเบอร์เรนเจอร์เหมือนกันเนี่ย อุ้ยมีมีกระเบื้องไงครับนี่มีกระเบื้องมีกระเบื้องมีหมกอะควะกระนาบอกไงชุบแสดกระนาบอกไงสะอาดจะมาไปไหนจะมาไปไหนใส่ท่อกับแมวแรงเผลอแล้วแรงเผลอแล้วแรงเผลอเลยตาย เพื่อจะไอ้เจ็บทำไมจะไม่ยืนเนี่ยได้บางไงกันได้ยงโต๊ะนั่งตรงนี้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 
ណាហីមកយានแต่ว่าเราจะไปแต่ว่าเราไม่ได้ไปแต่
ហើយប្តីគេទាំងមូលគេធ្វើអញ្ចឹងបានអីមកវិញអត់យល់វាសួរសួរមកគេអាក្តឹតក្តោគេគេស្រឡាញ់គ្នាគេស្រឡាញ់ចិត្តមិនខុសគួរស្រឡាញ់ហ្នឹងមែនទេបងថ្ងៃបងអញណាអញមិនអញថតទៅដល់6បៃសិនហ្នឹងបៃឲ្យខ្ញុំថតហើយបងអញដេកនៀមនៀមស៊ីរាល់ថ្ងៃថ្ងៃបើតើពីមាត់ល្បិចអត់តន់ស៊ីឆ្អែតហ្មងនៀមហ្នឹងបាត់ដាក់បានហ៎គេមកនិយាយមកចាប់ចំណុចឲ្យចំមកមានខ្សែថ្ងៃអត់មានចាប់អីទេមាត់ហ្នឹងទៅអាណាមកធ្វើអាណាមុនប្រៃយត់ហ្នឹងទៅធ្វើមិនដឹងណាអរអាណាធ្វើពីណាប្រៃគាត់ធ្វើមិនដឹងហ្នឹងប្រៃមិនហ៎ដល់ពេលអញ្ចឹងសាហត្រីកម្មចំមិនទៅមើលហឿងហ្នឹងចំមិនដឹងអាណាដឹងហ៎ទៅមិនហំហើយមិនសេះហើយមិនចាត់ការទេចាត់ការមួយថ្ងៃមិនតាំងផងដល់កាប់ពេញក្នុងឡាយអត់មើលរិចហ្នឹងហើយអ្នកណាអញ្ជើញគ្នាមកចូលកម្មវិធីតិចមកអ្នកស្រីហ្នឹងអឺព្រោះយើងចូលចិត្តវិរៈរីក្លាហានអញ្ចឹងចាំតែវិធីណាហ្មងកម្មវិធីរបស់យើងយើងជឿតែពួកកវេរីក្លាហាននេះចូលមកពួកកាមកាត់ស្រាប់អញ្ចឹងណាថាយកទៅបញ្ជូននៅជីដែនថៃបន្តិចអតិការពៀមួយពួកតាហ៊ានចោលហើយយកកដួយគេចុយអញ្ចឹងមិននិយាយតែមាត់ហ្នឹងមាត់ល្អគេនៅការ៉េមណោះមាត់ដូចថៃនេះអញ្ចឹងប៉ាពីរញ្ញានៅឯថាថៃទីមនុស្សមាត់ដូចថ្ងៃអញ្ចឹងហ្នឹងមុខជុកໄວទៅចូលឡាយដូចអីពួកចាក់មុខអាចាក់ពីពេញចាំងមកពីទូរស័ព្ទវាស្រីមអញ្ចឹងឯងមើលពពកវាស្អាតមិនត្រឡប់អស់ស្រីនឹងឃើញការពិតអស់ហើយអូខ្វះជឿហ៎អានេះមុខជុកໄວខ្វះជឿហ៎ណាតាដូចស្រីទេគេតាអូមិនខំអៀងកោខំអៀងកោដូចទៅដូចចាបហើយមកយាយចង់ស្អីចង់ញ៉ាំអំបិលញ៉ាំយកលុយមកទិញមកអំពើអញចង់បើហើយអំពើអ្នកធ្វើຕົកក្នុងនឹងហ្នឹងហ្នឹងហ្នឹងហើយស្អីចង់ញ៉ាំអំពើសុំងាយងាយក្បាលអាយ៉ាស់ឡើយចង់ញ៉ាំអំពើនេះទៅបិទភ្នែកសំជុកសំចឹងហើយចាំសែនតើអង្គទទួលកសាលផបុនហ្នឹងចង់ស៊ីមិនក៏មិនទិញឆ្កួតទេអីប៉ណ្ណាសុំណាអូម៉ែជុកព្រៃមុខដូចសពຕົកបាត់ដើមក្រទៅកូនថ្ងៃជាមួយជួតាមតោដល់ចុយថ្ងៃដល់ផ្ទះណាបងមានវីដេអូមួយទៀតទេនិយាយទៀតណោះអូអាវីដេអូអូវីដេអូប្រៃមានអត់អត់មានអូស្ដាយជីងជីងកូនណាកូនឯងកុំចិនបាចិនបាស៊ីកតុយណាកូនណាប្រយ័ត្នឲ្យយកដោវៃមាត់ណាកូនថ្ងៃនៅមួយម៉ែថ្ងៃមិនសេះថ្ងៃខ្លាំងហ្នឹងនេះពូបឿនណោះពូបឿនណាអាណាគេពូបឿនតែ3 9ហ្នឹងបឿនតែ3ហ្នឹងឯងហ្នឹងមនេះប៊ីវតាប៊ីវពីបឿនលងយឿនខៅចៃតែខ្សែម៉ៃអូខ្សែវាហ៊ានពាក់ឈុតអញ្ចឹងអញ្ចឹងនេះអាណាគេចុយឈុតទៅក្នុងអូយដូចពួកអាដៃបដាល់នៅក្នុង Mobile Legend ណាមកបាននេះចូលមកបាយកាយលក់លេងបានឥឡូវអ្នកទាំងអស់គ្នាឥឡូវមកញ៉ាំប៉ិលអីញ៉ាំអីញ៉ាំអីទិញស៊ីទៅញ៉ាំអីញ៉ាំអីម៉ែជុកព្រៃថ្ងៃនេះមិននៅនឹងអញ្ចឹងបើថៃបានមកបានបើគេធ្វើវិធីហៅធ្វើវិធីហៅគេបដិញខ្មោចតែខ្ញុំអាយៈនឹងវាមានពលឹងសថិតច្រើនពេកគួយលឹកអីគួយលឹកអីដេញវានេះនឹងពលឹងខ្មោចណាមិនដេញចាញ់ទេមើលត្រឹកខ្លាំងណាទេមើលត្រឹកនេះទៅផងមកបានអ្នកខ្មោចតែបីខ្មោចមួយហ្នឹងគេទួតែលេងខ្មោចមិននិយាយយត់ទេចូលគេថាណាខ្មោចទៅបានហ្នឹងវាញ៉ាប់ខត់ខ្លួនពេកហើយដល់បោកបាច់មិនឆ្លោះឆ្លើយមើលមីអត់ប្រយោជន៍ក្រៅឡាយនឹងទៅអីមិនដឹងណាវាគ្រាន់តែយកពេលវេលារបស់វាមកពលយើងដើម្បីកុំឲ្យយើងធ្វើអីបានទេមីជន់អើកាឈុកហ្នឹងមែនទេទំទាំងទាំងវាមាន10លាន10លានដុល្លារហ្នឹងមិនដឹងអត់ប្រយោជន៍ហ្នឹងផ្ទះហ្នឹងមិនផ្ទះវាទេវាជីកកាត់ក
ឃើញចាទៅនោះវាចេះឈប់ថតហ្នឹងលួង7តាអ្នកនរគ្នាណែឥឡូវគេមកលួង7វិញណាណែណាគាត់ចង់ញ៉ាំត្រាំ7មកលឿនលឿនមកមកមិនញ៉ាំសុំចង់ញ៉ាំដែរមិនញ៉ាំយកលុយមកមកត្រាំ7អូយថ្ងៃនេះម្នាក់មកម៉ូតហ្មងនេះត្រាំ7នៅដៃខ្ញុំគឺត្រាំ7ជូហលតែកំសេរីជូហលអបោះខ្ញុំហ្នឹងគឺលក់ដាច់ជាងគេហ្មងប្រចាំហាងតែរបស់ខ្ញុំគឺផ្អែមឆ្ងាញ់ដាច់ជាងគេដែរអានេះគឺលក្ខណៈស្រីខូចគឺស្រីញ៉ាំមិនចេះអែមហិលតែស្អែមហ្នឹងគឺស្រីពូស្រីខូចគេស្គ្លីបណាថាពូស្រីកំត្រូវវិញថ្ងៃស៊ីអាផ្អែមនេះតើអើពីពូលក្ខណៈខាងគេចូលចិត្តដើរលេងយប់ហើយសូអីគេស៊ីអាជូហលស្អែមមិនពូស្រីទឹកទៀតនិយាយទៅត្រាំ7របស់ខ្ញុំគឺមាន3រសជាតិណាមាន3រសជាតិនិយាយទៅគឺតាមស្ទាយបងយើងពូនចង់ពូនដាំញ៉ាំបានទាំងអស់ពូស្រីចំត្រូវញ៉ាំអានេះណាស្អាតរសជាតិស្អីចំត្រូវនិយាយទៅគឺយើងធ្វើមកមាន3រសជាតិកាលពីមុនណាត្រាំ7មានរហូតដល់6រសជាតិតែឥឡូវគឺដូចថាយើងរវល់ច្រើនអត់មានពេលវេលាណាធ្វើអត់មានពេលវេលាណាច្រកទៀតទេព្រោះយប់ឡើងដើរដាច់ប៉ោះដើរព្រៃគ្នាតាមក្លឹបអស់ហើយហ្នឹងមកមកដល់ផ្ទះវិញម៉ោង3ម៉ោង4ដេកងាប់អស់ហើយហ្នឹងក្លឹបក្លឹបមកជុំវិញងុំតាមមាត់ទន្លេខ្លះតាមមាត់ទន្លេតាមអីព្រៃគ្នាអស់ហើយហ្នឹងចឹងអត់មានអ្នកគេធ្វើតន់ណាឥឡូវខ្ញុំមានតែ7 3មុខឯណានិយាយមែនខ្ញុំបញ្ជាក់ម្ដងហើយទៀតត្រាំ7របស់ខ្ញុំបើសិនជាញ៉ាំមិនឆ្ងាញ់ទេយកមកដូរលុយវិញណាអ្នកទាំងអស់គ្នាគ្រាន់និយាយដល់ត្រាំ7គឺនឹកឃើញដល់គួរយល់ហើយឃើញស្អីទៀតហើយគាត់7ចង់និយាយតែចេះអញលក់ត្រាំ7មុនគេកັບត្រីណានេះគឺត្រាំ7បាត់ធ្វើចិត្តដំណាងចាច់ចាយមិនបានបងនោះដំណាងចាច់ចាយចាប់ពី30ត្រពងឡើងទៅបងឥឡូវខ្ញុំហៅដំណាងចាច់ចាយតែអ្នកហេតុទេណាអត់យកអ្នកអំពីញទេតាអ្នកណាដែលគាត់នៅខេតដែលគាត់ចង់ធ្វើជាតំណាងចាយចាយឆាតចូលភ័យបងចាប់ពី30កំប៉ុងឡើងទៅយកបីប្រអប់អាប់អែមនោះគឺជួយណាចាប់ពី30ប្រអប់ឡើងទៅបានធ្វើតំណាងចាយចាយ30ប្រអប់តម្លៃផ្សេង50ប្រអប់តម្លៃផ្សេងយកដល់100កំប៉ុងកាន់តែធូរថ្លៃជាងនឹងទៀតតោះនេះនេះអត់ដូចអា7ខ្ញុំពុកញ៉ាំនេះស្អីគេនោះខ្ញុំវណ្ណៈរីជវងញ៉ាំបានអត់តំណ7នេះគឺរសជាតិដែលខ្ញុំពុកញ៉ាំនេះគឺរសជាតិជូរហឹរនេះអានេះនេះជូរហឹរឃើញទេតំណងមានជាមួយនឹងអំបិលម្ទេសអំបិលអីបាគាក្រៀមអីអញ្ចឹងណានេះនិយាយទៅគឺឆ្ងាញ់ខ្លាំងមែនតើហ្មងហើយឥឡូវយើងនរអស់គ្នាមើលមាត់ខ្ញុំមកកំព្រិចណែអាឡែមណាអានេះរសជាតិស្អីគេហៃសូហ៎នេះជូរហឹរមែនពួកហៃសូនិយាយទៅឆ្ងាញ់មែនតើហ្មងអ្នកណាដែលគាត់ចូលចិត្តជូរដែលគាត់ចូលចិត្តជូរហើយហើញ៉ាំអានេះគឺត្រូវចិត្តហ្មងជូរហើកັບស្រីហ្មងនិយាយមែនណាអឺអឺញ៉ាំណែអើយឆ្ងាញ់ជាអនុងទៀតហើយបងនៅដៃនេះវិញនៅដៃវានេះគឺផ្អែមហើយផ្អែមហើយនេះរសជាតិនេះគឺជែកផ្អែមហើយអានេះអានេះគឺបង្គាក្រៀមច្រើនហ្មងអ្នកណាដែលគាត់ចូលចិត្តផ្អែមហ្នឹងនិយាយអានឹងគឺស្អាតស្អីខូចណាហេតែខ្ញុំលើគេស៊ីបានហ៎អូយមិនចូលមកពួកហើយមកគេអស់អត់ទេបើតែស្អីធំទៅឯមិនខ្សែនេះរੂចិត្តមិនខ្សែគឺស្អីធំចឹងខ្ញុំបញ្ជាក់ម្ដងទៀតណាអានេះគឺតាម7ជូរហលអានេះវិញគឺផ្អែមហលវាមានជូរមានផ្អែមអ្នកណាគាត់ចូលចិត្តផ្អែមហលដាក់ផ្អែមហលចូលចិត្តជូរហលដាក់ជូរហលមកនេះជូរហលចេះយើងអាចញ៉ាំផ្គប់តបពីជាមួយនឹងគេក្រៀមចឹងណាហើយញ៉ាំគាត់វិញផ្អែមអ្នកណាអត់ចេះជូរចុះអឺហ្នឹងហើយនៅមិនតែនេះអីផ្អែមធម្មតាអត់ហល់អត់អីទេអានេះត្រាំ7ផ្អែមណាំ7ផ្អែមធម្មតាអត់មានហល់អត់មានអីណាចឹងតែណាគាត់ចេះហល់យ៉ាងនេះមកនោះគេយកផ្អែមហល់អីចូលចិត្តស្រីខោនោះគេខំមែនណាតា
ប៉ែនទៅលក់ដាច់ច្បាស់ទៅសិនអូនតាមប៉ាល់របស់ខ្ញុំលក់គឺមួយកំប៉ុង2ដុល្លារណាមួយកំប៉ុង2ដុល្លារមួយកំប៉ុង2ដុល្លារណាមួយកំប៉ុង2ដុល្លារមួយកំប៉ុង2ដុល្លារតោះធំប្រងធំមែនដែរស៊ីបងធំណាស់មែនកំប៉ុងទូទីនេះមកធំហ្មងញ៉ាំបានច្រើនដងណាហើយធំមែនដែរមួយកំប៉ុងគឺ2ដុល្លារនិយាយទៅតម្លៃគឺដូចរដងហើយសម្រាប់បងប្អូនដែលគាត់នៅខេត្តចង់យកទៅលក់បន្តអញ្ចឹងណាបងប្អូនដែលគាត់ដូចថាមានហាងបាយអ្នកខ្លះក៏មានហាងបាយមានអីអញ្ចឹងគាត់យកទៅដាក់លក់ដាក់តាំងលក់ទៅដឹងតែលក់ដាច់ហ្មងនិយាយមែនតោះអញ្ចឹងមួយកំប៉ុង2ដុល្លារមាន3រសជាតិមានត្រាំប៉ាផ្អែមផ្អែមហឹលនិងជូរហឹលណាមានជូរហឹលមានផ្អែមហឹលនិងផ្អែមធម្មតាអញ្ចឹងហើយខ្លាំងអត់មកល្មមអូនមកឆ្ងាញ់និយាយទៅមកឆ្ងាញ់គ្នាឲ្យបើសិនជាមិនឆ្ងាញ់កុំឲ្យលុយតោះអញ្ចឹងតោះអ្នកណាដែលគាត់ចង់បានបើសិនជានៅខេត្តឆាតចូលភ័យមកនៅខេត្តឆាតចូលភ័យបងមានសាខានៅកំពង់សោមអត់កំពង់សោមដូចជាអត់ទាន់មានទេបងឯងចង់យកទៅលក់បន្តក៏បានឬមួយក៏បងឯងគាត់ចង់ទិញញ៉ាំឆាតចូលភ័យមកតោះមួយកំប៉ុង2ដុល្លារសម្រាប់អ្នកនៅខេត្តតតែ5កំប៉ុងឡើងទៅបានផ្ញើឲ្យណា5កំប៉ុងឡើងទៅអញ្ចឹងអ្នកណាដែលគាត់នៅខេត្តឆាតចូលភ័យមកឧទាហរណ៍នៅសៀមរាបដល់ដំបងកំពង់ចាមកំពង់ធំកំពង់សោមអីកពតអីចឹងឲ្យអ្នកណាដែលគាត់នៅខេត្តឆាតចូលភ័យមកយកប្រហែលកំប៉ុងអ្នកណាដែលគាត់នៅខេត្តយកចាក់ពី3កំប៉ុងឡើងទៅទើបទទួលផ្ញើឲ្យណាថ្លៃផ្ញើទៅខេត្តគឺ2ដុល្លារណាផ្ញើមិនផ្ញើអត់គិតលុយណាផ្ញើគិតលុយតោះយក10កំប៉ុងឡើងទៅតែបានហ្វ្រីថ្លៃផ្ញើឲ្យណាយក10កំប៉ុងហ្វ្រីថ្លៃផ្ញើឲ្យតែសម្រាប់ឲ្យយកបោះដុំគឺយើងគិតថ្លៃផ្ញើធម្មតាតោះអញ្ចឹងអ្នកណាដែលគាត់យកចាក់ពី30កំប៉ុងហ្មងទៅបង30កំប៉ុងឡើងគិតថ្លៃដឹកឲ្យគិតថ្លៃបោះដុំឲ្យណាតោះតានេះឲ្យគឺឆ្ងាញ់ជាពិសេសឲ្យខ្ញុំលក់ដាច់ជាងគេនេះគឺនៅខ្ញុំនេះផ្អែមហើយអឺគូហើយតោះអ្នកណាតែគាត់លក់ខែហើយពេលហើយខ្ញុំយកដំណាំចែកចាយមកខែតែមួយណាចឹងអ្នកណាតែគាត់ចង់យល់បន្តឲ្យបានមុនគេឆាតចូលភ័យមុនគេមកតោះអ្នកនៅម្ពិញអ្នកណាតែគាត់នៅម្ពិញខមមិនលេខទូរស័ព្ទមកបងអ្នកណាតែគាត់ក្នុងម្ពិញដាក់លេខទូរស័ព្ទមកនិយាយមែនណាបងឯងញ៉ាំដំណាំប៉ារបស់ខ្ញុំមានឆ្នោតផ្សងសំណាងទៀតបងណាស់មានឆ្នោតផ្សងសំណាងទៀតតោះអ្នកណាដែលគាត់យកសម្រាប់អ្នកនៅខេត្តចាប់ពី5កំប៉ុងឡើងទៅទៅផ្ញើឲ្យថ្លៃផ្ញើទៅខេត្តគឺ2ដុល្លារសម្រាប់អ្នកអំពេញថ្លៃដឹកមួយរៀលទៅ3រៀលតាមចិត្តតាមឆ្ងាយណាអត់មានហ្វ្រីថ្លៃដឹកជូនណា7មួយកំប៉ុង2រៀលមកហ្វ្រីថ្លៃដឹកជូនទៀតងាប់ហើយតោះថ្លៃដឹកនៅក្នុងពេញមួយរៀលទៅ3រៀលតាមចិត្តតាមឆ្ងាយមួយកំប៉ុង2ដុល្លារអ្នកអំពេញកំងចាប់ពី3កំប៉ុងឡើងទៅណាតោះអញ្ចឹងយកម្នាក់3កំប៉ុងអ្នកណាដែលគាត់យកដាក់លេខទូរស័ព្ទដាក់ទីតាំងមកតោះនៅក្នុងពេញដាក់លេខមកនៅខេត្តឆាតចូលភេកមករសជាតិឆ្ងាញ់ខ្ញុំទឹមទិញ5កំប៉ុងយកមិញឥឡូវអស់ហើយកប់សេរីទៅញ៉ាំដាក់លេខមកទៀតមកបងយ៉ងគឹមសនបងឯងនៅខាងកពតឆាតចូលភេកទៀតទៅអ្នកណាដែលគាត់នៅខេត្តឆាតចូលភេកអ្នកណាដែលគាត់ចង់យកលក់បន្តឆាតចូលភេកឲ្យលឿនមកណាប្រយ័ត្នគេយកទៅលក់បានមុនណាយើងយកលក់បានមុនគេយើងមុនគេអញ្ចឹងយើងស្រួលលក់តោះសំខាន់ប្រយ័ត្នតែព្រោះមួយខែខ្ញុំយកតែមួយឯងមួយខែយកតែមួយប្រយ័ត្នតែគេយកទៅលក់មុនអញ្ចឹងអត់បានលក់តោះអ្នកណាដែលគាត់នៅក្នុងពេញតសេលេខទូរស័ព្ទមកណាតសេលេខទូរស័ព្ទឲ្យប្រាប់ទីតាំងមកយកចាក់ពី3កំប៉ុងឡើងទៅចាំពេលស្អែកគេទេទៅចាំប្រាប់ថាយករសជាតិអីគេខ្លះក៏បានដែរតែបញ្ជាក់ណាសម្រាប់អ្នកនៅក្នុងពេញចាប់ពី3កំប៉ុងឡើងទៅរក្សានៅខាងតាខ្មៅដឹកឲ្យបងដឹកឲ្យតែគិតលុយអត់មានហ្វ្រីថ្លៃដឹកអីណាតោះកំងចាប់ពី3កំប៉ុងឡើងទៅណា3កំប៉ុងឡើងទៅ3កំប៉ុងឡើងទៅបញ្ជាក់អ្នកនៅពេញសម្រាប់អ្នកពេញកំងចាប់ពី3កំប៉ុងឡើងទៅបានដឹកឲ្យអ្នកណាដែលគាត់នៅខេត្តតឆាតចូលភេកណានៅខេត្តឆាតមកកំងក្នុងភេកតោះនៅខេត្តឆាតមកកំងក្នុងភេកនៅខេត្តចាប់ពី5កំប៉ុងឡើងទៅនៅក្នុងពេញកំង3កំប៉ុងឡើងទៅដឹកឲ្យឯអ្នកនៅខេត្តត5កំប៉ុងឡើងទៅបានដឹកឲ្យណាអ្នកនៅខេត្ត5កំប៉ុងឡើងបានផ្ញើឲ្យថ្លៃផ្ញើទៅខេត្តគឺ2ដុល្លារនៅក្នុងពេញថ្លៃដឹកមួយរៀលទៅ3រៀលតាមចិត្តតាមឆ្ងាយតោះកំងចាប់ពី3កំប៉ុង3កំប៉ុងណាតោះ3កំប៉ុង3កំប៉ុងតិចអ្នកណាមកយកនៅកន្លែងស្គាល់ហាងមកទិញនៅហាងមកបងអ្នកណាដែលគាត់ទិញមកកំប៉ុង2កំប៉ុងចង់សាកញ៉ាំសិនមកកំប៉ុង2កំប៉ុងយកមក
មកយកនៅហាងមកទិញនៅហាងមកខែកណ្ដាលមានអ្នកលក់នៅនៅទេបងតោះបងឯងចង់យកទៅលក់បន្តឆាតចូលពេកបងអ្នកណាដែលគាត់ចង់កំងញ៉ាំចាប់ពី3កំងឡើងទៅបាទខ្ញុំដឹកឲ្យណាតែដឹកគិតលុយហ្នឹងមិនហ្វ្រីខ្លាច់ដឹកទេណាតោះកំងទៅម្នាក់3កំងតាមពិតខ្ញុំលក់រាល់ដងតោះតែ5កំងបាទខ្ញុំដឹកឲ្យតែលើកនេះដោយសារតែបងប្អូនខ្លះគាត់ថាចង់សាកល្បងញ៉ាំសិន5កំងខ្លាច់ច្រើនពេកពីរសជាតិនេះផ្អែមហឹរជូរហឹរអញ្ចឹងសុំធ្វើ3កំប៉ុងឲ្យបានតោះឥឡូវធ្វើ3កំប៉ុងខ្ញុំដឹកឲ្យណាធ្វើ3កំប៉ុងដឹកឲ្យតែដឹកគិតលុយផោមែនតើនៅមួយកំប៉ុង2រៀលតែ2រៀលទៅនេះឲ្យកំប៉ុងធំហ្នឹងញ៉ាំហើយគឺដឹងតែជក់ចិត្តហ្មងហើយយូរអង្វែងទេណាយូរអង្វែងគេយូរអង្វែងហ្នឹងយូរអង្វែងគឺលក់យូរអង្វែងមែនតើអត់អារម្មណ៍អីយ៉ាឃើញលក់តាំងពីអញមិនតាន់ form D ហ៎តាំងអញមើលឃ្លីបគាត់ហ្នឹង7ហ្នឹងឆ្ងាញ់ណាស់ឥឡូវនៅវាផ្អែមហើយអញ្ចឹងបញ្ជាក់ម្ដងទៀតរសជាតិគឺមាន3មានរសជាតិផ្អែមហឹរមានជូរហឹរហើយនិងផ្អែមធម្មតាសូមដាក់លេខតែម្ដងម្ដងបានទេណាបងកុំដាក់លេខមក2ដងណាដាក់លេខ2ដងខ្លាចគាត់ជន់គ្នាអញ្ចឹងដាក់លេខតែម្ដងម្ដងបានទេណាតែគាត់ដឹងតែដាក់លេខហើយមិនដាក់លេខម្ដងទៀតទេព្រោះអាចតែឃើញលេខមកខ្ញុំដាក់ខ្ញុំកត់ហើយណាតោះអ្នកនៅពេញ3កំប៉ុងឡើងទៅ3កំប៉ុងឡើងទៅហើយសំខាន់ណាសម្រាប់បងប្អូនដែលគាត់នៅកូរ៉េអ្នកនៅកូរ៉េរបៀបថាមើលឡាយអីឃើញអូយលោកអាយលោកឃើញតែញ៉ាំតែ7ដឹកសុខភូមិដឹកខ្មែរដឹកអីណាចង់មកខ្មែរមកញ៉ាំវិញព្រោះនៅកូរ៉េប្រហែលជាគេអត់មានធ្វើទេអញ្ចឹងចឹងជួយជាកូរ៉េមកចេះធ្វើតាម7ហ្នឹងទេគឺមិនស៊ីទេកាធានស៊ីកុំភ័យបងតែជាប្រហែលថ្ងៃទៀតគឺខ្ញុំមានតំណែងចែកចាយនៅខេត្តនៅខេត្តនៅខាងនៅកូរ៉េហ្នឹងណាតោះចឹងណាគាត់យក3កំប៉ុងប្រហែលមួយកំប៉ុង2រៀលអូន3កំប៉ុង6ដុល្លារថ្លៃដឹកទៅតាមចិត្តថ្ងៃ1រៀលទៅ3រៀលតាមចិត្តថ្ងៃអ្នកនៅខេត្តកំងចាប់ពី5កំប៉ុងឡើងទៅបានផ្ញើឲ្យណាអ្នកខែត5កំប៉ុងឡើងទៅបានផ្ញើឲ្យតនេតនេអង្គុយអត់សុខអីញ៉ាំបានឬក៏មើលរឿងមើលអីយប់ប្រឡប់ហ៎អាហ្នឹងឯងយើងនិយាយដើមគេហ៎ស៊ីជក់មាត់ហ្នឹងនិយាយបដាស៊ីបដាដាទៅអីចាហ៊ានគេផ្ទះ3 4ដៃហ្នឹងប៉ាយកហាត់កំប៉ុងចាហើយអូខេចាមកអ្នកណាដែលគាត់យកបច្ចៈណាខ្ញុំរើតំណែងចាយចាយតាមខែតាមខែណាតាមខែណោះឯងដឹកម៉ែជុភ័យណាស្មានស្លាប់បាត់ហើយមែនហ៎នៅមកជួបឯងសុទ្ធហៅបាននឹងអាស្លាប់បាត់ហើយនឹងបន្ថែមខ្លួនឯងដែរតែមិនមានលោតទៅបាត់ទេតាអ្នកណាដែលគាត់យកណែខ្ញុំបញ្ជាក់ហើយអូយអូនឯងគុំតាក្រុនពវៀនទេកុំអីទិញ3កំប៉ុងហើយអូនក្រុនពវៀនហ្មងថ្ងៃអីញ៉ាំតែអត់តាន់បាត់អូនឯងញ៉ាំតែ7អូនញ៉ាំតែ7ជាលឿនហ្មងបើទីមែនញ៉ាំហើយបានស្បែកសញ៉ាំហើយបាត់មុនបាត់ជាប់ទៀតណាតែ7នេះសំខាន់ណាស់អូនឯងញ៉ាំតែ7សូមកុំចោលគ្រាប់ណានេះអត់ទីហោដែរឥឡូវអ្ហ្នឹងតែ7ជូហលបងទៅហ่าណាដឹងអត់អ្ហ្នឹងយកមកនៅគ្រាប់កុំបោះចោលគ្រាប់ធ្វើម៉េចចឹងមានស្នប់សងសំណាងហីក៏គួរហែតទៅបៃគាត់ទៅស្នប់7គ្រាប់7ក៏ឆ្នោតសងសំណាងដែរគឺអញនិយាយមែនណាធ្វើម៉េចចឹងពេលដែលបងញ៉ាំហើយបងអូយបងសើសើនៅខាងសៀមរាបឆាតចូលពេកបងនិយាយទៅអ្នកណាដែលគាត់នៅខេត្តឆាតចូលពេកនៅខេត្តឆាតមកកំងក្នុងពេកវិញណានៅខេត្តឆាតមកកំងក្នុងពេកអ្នកអំពេញចាំដាក់លេខបើសិនជានៅខេត្តឆាតចូលពេកប្រចាំដល់ហើយទៀតណានៅខេត្តឆាតចូលពេកក្នុងអំពេញដាក់លេខទូរស័ព្ទដាក់លេខតាំងមានហើយមានមកនេះឥឡូវបងឯងញ៉ាំតាម7របស់ខ្ញុំហើយបងឯងខ្ជាក់មកនៅក្របចេះបងឯងប៉និតមើលលើក្របបើសិនជាបងឯងប៉និតមើលលើក្រប7ហ្នឹងឃើញរុកឡានបងឯងឈ្នះឡានប៉និតទៅឃើញរុកផ្ទះឈ្នះផ្ទះហើយនឹងវត្តអត់មានប្រវាអីអីច្រើនទេបងឯងឃើញអញ្ចឹងបងឯងជិះតាមផ្លូវបងឯងឃើញក្រាស់ឡានណាតំណងបងឯងចូលទៅបើកយកឡានហ្នឹងទៅប្រហែលថាខ្ញុំត្រូវរវល់ពីតាម7ផ្ទះក៏អញ្ចឹងដែរបងឯងឆ្លាញ់ផ្ទះនៅបរិយមួយណាបងឯងចូលនៅទៅឆ្លាញ់ផ្ទះវិឡាណាគេអីបងឯងចូលនៅទៅប្រហែលថាបងឯងត្រូវរវល់ពីតាម7ពីពេកឌីតែអញ្ចឹងហើយចង់តអតិចអស់មួយរោងចាក់អញ្ចឹងហ្នឹងមែនណាមក
អ្នកណាដែលគាត់យកមកកំប៉ុង2ដុល្លារមួយកំប៉ុង2ដុល្លារមួយកំប៉ុង2ដុល្លារណាយកដាក់លេខមកយកដាក់លេខមកអ្នកនៅម្ពិញចាប់ពី5អឺចាប់ពី3កំប៉ុងឡើងទៅទទួលកំប៉ុងចាប់ពី3កំប៉ុងមិនសឹកសេះវាធ្វើអីវិញនេះជក់មាត់ញ៉ាញ់ញ៉ាញ់ញ៉ាំយកដេញអត់ទេអីអីមិញអានេះគឺនេះអានេះផ្អែមអានេះផ្អែមធម្មតាអ្នកណាដែលគាត់អត់ចូលចិត្តហាល់ណាទៅខ្លួនទៅនេះអានេះអ្នកណាដែលគាត់ចេះហាល់ណាអត់ចេះហាល់គាត់យកនេះអានេះគឺផ្អែមផ្អែមធម្មតាទេកុំនិយាយចង់ចាយ7ច្រើនជាង7មិន8ច្រើនជាង7ទេណាអត់មានទេណា7ច្រើនណាមកអ្នកណាដែលគាត់យកដាក់លេខទូរស័ព្ទមកយកដាក់លេខទូរស័ព្ទយកដាក់លេខទូរស័ព្ទមកអ្នកនៅម្ពិញចាំដាក់លេខនៅខេត្តឆាតចូលពេកមកបងប្អូនខ្លះក៏ដាក់យកតែឃើញដាក់លេខសោះបងអើយអូយបងអែមដាលីនបងឯងនៅខាងខេត្តតកៅក៏ទុយលេខ366បងឯងឆាតចូលពេកវិញបងណាដូចខ្ញុំប្រាប់ចឹងអ្នកណាដែលគាត់នៅខេត្តឆាតចូលពេកបងណានៅខេត្តឆាតចូលពេកបើសិនជានៅក្នុងម្ពិញចាំដាក់លេខនៅខេត្តកំងចាប់ពី5កំប៉ុងឡើងទៅណានៅខេត្តកំងចាប់ពី5កំប៉ុងឡើងទៅបង7បងឌីឆ្ងាញ់ណាបាទអរគុណច្រើនបញ្ជាក់ណាអ្នកនៅក្នុងម្ពិញកំង3កំប៉ុងឡើងទៅខ្ញុំចាប់ដើមដឹកឲ្យហើយតែដឹកនឹងគិតលុយហ៎មិនមែនដឹកអត់គិតលុយទេណាព្រោះបងឯងគិតមើល7មកកំប៉ុង2រៀលហ្នឹងបងអើយបើដឹកហ្វ្រីថ្លៃដឹងជូនទេងាប់ហើយមិនបាច់លក់ទេមែនបើនឹងច្បាប់អំពៅហ្នឹងមិនអឺបើថ្លៃទៅ10000អត់បានទេណាបងណាថ្លៃដឹកគឺយើងនៅក្នុងពេញខ្ញុំបញ្ជាក់ណានៅក្នុងពេញថ្លៃដឹកគឺយើងគិតមួយរៀលទៅ3រៀលតាមចិត្តតាមឆ្ងាយបងណាសម្រាប់អ្នកនៅក្នុងពេញកំងចាប់ពី3កំប៉ុងឡើងទៅទៅយើងដឹកចេញទៅឲ្យណាសម្រាប់បងប្អូនដែលគាត់ចង់សាកល្បងមកញ៉ាំអីគាត់មកទិញនៅហាងមកហាងនៅក្រៅសវណ្ណាបងណាផ្លូវចិត្តផ្ទះ J03ហើយសម្រាប់បងប្អូនដែលគាត់នៅខេត្តបើសិនជានៅខេត្តកំងចាប់ពី5កំប៉ុងឡើងទៅណានៅខេត្តកំងចាប់ពី5កំប៉ុងឡើងទៅទើបខ្ញុំទទួលផ្ញើឲ្យណាទទួលផ្ញើឲ្យចាប់ពី5កំប៉ុងឡើងទៅសម្រាប់អ្នកខេត្តទុកបានយូរអត់អូទុកបានមួយអាទិត្យអីហ៎កប់ស្រីបងតែគ្មានបងឯងយកទៅញ៉ាំជក់មាត់ញ៉ាំតែមួយថ្ងៃនឹងអស់បានហើយខ្ញុំទៅនីឲ្យ3កំប៉ុង5កំប៉ុងហ្នឹងហ៎គុំសួរដល់ទុកបានយូរទុកឲ្យបងឯងទុកឲ្យញ៉ាំឲ្យតែគ្រាន់ឲ្យបាន2ថ្ងៃសិនណានិយាយមែនញ៉ាំតែជក់មាត់មកហើយបើអត់ឆ្ងាញ់ខ្ញុំបដូរលុយវិញមកទៅនេះឲ្យហើយសម្រាប់បងប្អូនដែលគាត់ចង់យកទៅលក់បន្តបងឯងឃើញអត់អ្នកខេតគឺគាត់ទិញច្រើនណាមកអ្នកណាដែលគាត់ចង់យកទៅលក់បន្តប្រញាប់រុះរាន់ណាអ្នកណាដែលគាត់ចង់យកទៅលក់បន្តធ្វើតំណែងចែកចាយអីធ្វើជាសាខាលក់អីនៅតាមខេតតាមអីអញ្ចឹងណាឆាតចូលពេកមុនគេមកព្រោះឥឡូវមកខេតខ្ញុំយកតែមួយទេប្រយ័ត្នតែគេយកទៅលក់បានមុនតែឃើញអូយ7ពេកនេះឥឡូវលក់ដាច់ចង់យកមកលក់មានណាគេយកទៅលក់បានមុនបាត់អញ្ចឹងគួរពេលហើយណាអញ្ចឹងអ្នកនៅក្នុងពេញដាក់លេខទូរស័ព្ទដាក់ទីតាំងមកអំបាច់ដាក់ទីតាំងសិនក៏បានអំបាច់ដាក់ទីតាំងក៏បានដែរឲ្យតែអ្នកនៅពេញដាក់តលេខមកចាំស្អែកគេខលសួរតាមក្រោយស្អែកគេខលទៅបញ្ជាក់ឲ្យថានៅម្ដុំណាម្ដុំណាគេចរចាថ្លៃដឹកតាមហ្នឹងហើយហើយកំសិលឆ្លងតថ្លៃដឹកគេពេកបងអើយអូយអាពីនរស់អូនឯងយកមកកំប៉ុងមកយកនៅហាងអូនមកទិញនៅហាងបើណាមកកំប៉ុងអត់ដឹកចេញឲ្យទេ10កំប៉ុងប្រហែល10កំប៉ុង20ដុល្លារបងនៅក្នុងពេញយក10កំប៉ុង free ឲ្យដឹកជូន10កំប៉ុង20ដុល្លារ free ឲ្យដឹកឲ្យសម្រាប់អ្នកពេញអ្នកនៅខេត្តក៏ចឹងដែរកំបង10កំប៉ុងឡើង free ឲ្យផ្ញើឲ្យអូដឹមតោះមកណែណាតែគាត់នៅខេត្តឆាតចូលពេកមកណានៅខេត្តឆាតមកកំបងនោះពេកមកប្រាប់មកបងខ្ញុំនៅខេត្តនេះខេត្តនោះខ្ញុំយកតំណ7 5កំប៉ុងមកលេខទូរស័ព្ទខ្ញុំចេះចឹងមកឬមួយក៏ចង់យកទៅលក់បន្តអីចាប់សម្រាប់អ្នកណាតែគាត់យកទៅលក់បន្តបញ្ជាក់ម្ដងហើយទៀតណាយកទៅលក់បន្តធ្វើតំណែងចែកចាយចាប់ពី30កំប៉ុងឡើងទៅណា30កំប៉ុងឡើងទៅ30កំប៉ុងឡើងទៅយើងធ្វើបានទៅតំណែងចែកចាយហើយណាហើយសូមបញ្ជាក់អូយមានណាចែកចាយច្រើនទេជំរាបមានតំណែងចែកចាយស្មារតីតាមប៉ាខ្ញុំនេះគេមាន logo គេព្រោះខ្ញុំឲ្យមានជនខ្លះខ្លាចបន្លំខ្ញុំលក់ដាច់ចឹងណានេះគេលក់តាមណានេះ
sticker របស់ខ្ញុំគឺ Doraemon នេះអញ្ចឹងចំណាំណាត្រាំប៉ោរបស់ខ្ញុំត្រូវតែមាន sticker Doraemon នេះអានឹងបានត្រាំប៉ោរបស់ខ្ញុំយល់ Doraemon នេះណាចិត្ត Doraemon មែនអ្នកណាដែលគាត់នៅខេត្តចង់ធ្វើតំណាងចាយចាយបិជាម្ដងហើយនឹងទៀតព្រោះឥឡូវមានអ្នកខេត្តគាត់ចាប់ដើមសម្រុកយកទៅលក់ឲ្យណាចឹងប្រយ័ត្នយកទៅក្រោយគេអត់បានអត់បានលក់ណាចឹងអ្នកណាតែគាត់យកទៅហើយខ្ញុំបញ្ជាក់ចឹងធ្វើជាតំណាងចាយចាយរបស់ខ្ញុំគឺស្រួលណាកុំក្រប់ខ្ជុតងាត់បងកុំភ្លេចស្អែកដឹកឲ្យខ្ញុំផងប្រញាប់យកឡើងមកកូរ៉េបងមួយមួយចាំច្រើនណាស់ឃើញអត់អ្នកនៅកូរ៉េគាត់លឺថាអូលក់តាម7វិញមិនមែនមួយមួយចាំញ៉ាំហ្នឹងតោះហាងនៅក្រៅសវណ្ណាបងផ្លូវចិត្តតែជា03អ្នកណាអ្នកណាដែលគាត់ចង់យកទៅលក់បន្តគឺស្រួលដែរសារអីគាត់ធ្វើតំណាងចាយចាយរបស់ខ្ញុំគឺខ្ញុំជួយប្រម៉ូតឲ្យហ្មងពេលដែលខ្ញុំឡាយពេលអីចឹងទៅគាត់ចូលមកខមមិនមកប្រាប់ថាអូគាត់តំណាងចាយចាយនៅខេត្តនេះគាត់នៅស្រុកនេះនៅខេត្តនេះចឹងស្រួលពេលដែលបងប្អូនគាត់មើលឡាយគឺគាត់ឃើញខមមិនណាស់ហើយពេលដែលគេសួរដូចមិញគេសួរបងចង់ញ៉ាំគាត់នៅខេត្តនេះខេត្តនេះគឺខ្ញុំប្រាប់ឲ្យអាចតាក់ទងទៅអ្នកទាំងអស់គ្នាដែលគាត់ជាតំណាងចាយចាយហ្នឹងលើកឡើងតែអ្នកពេញខ្ញុំអត់យកតំណាងចាយចាយខ្ញុំយកតំណាងចាយចាយតែអ្នកខេត្តទេនេះនេះវាយដោះយើង5កំប៉ុងហ្មង5កំប៉ុង10រៀលអើយឈប់មើលហើយឃ្លានណាស់មិនក៏មិនទិញឈប់មើលហើយឃ្លានណាឃ្លានបើកឆ្នាំងបាយស៊ីអើកចាំស្អែកមកទិញអំបិលចាយណាកូនណាមកលោកគ្រូហើយនេះឌីសេសិតរូបដូរ៉េមុនណាស៊ីហើយគឺហាមាត់ចឹងហ្មងនេះឆ្ងាញ់និយាយមែនណានេះអានេះត្រាំ7ជូហលជូហលគឺឆ្ងាញ់ណាជូហលឆ្ងាញ់នេះជូហលម៉ែនៅក្មេងខ្ចីនៅជាកុមារីភាពអត់មានអារម្មណ៍ណាឆ្ងាញ់ពិតណាកាប់ត្រីហ្មងណាហើយអំបិលនេះឲ្យអត់មានអំបិលស្អុយទេណាញ៉ាញ់ហ្មងនេះសុបែអានេះក៏អត់មានស្អុយទេណាបកានេះអានេះផ្អែមអានេះអានៅខ្ញុំចង់បញ្ជាក់ម្ដងទៀតមាន3រសជាតិមានជូរហឹរផ្អែមហឹរនិងផ្អែមធម្មតាមាន3រសជាតិហ្នឹងអឺចាំពេលដល់បើសិនជាយើងដំណើរការទៅទៀតមានអ្នកច្រើនពងកម្មមុនយើងមានរសជាតិផ្អែមគីមបួយផ្អែមគីមបួយនេះជូរអែមជូរអែមហើយមានរៀងយើងលាយជាមួយនឹងម្សៅគីមបួយវាធំខ្លាំងនឹងគីមបួយហើយយើងជូរអែមតែឥឡូវយើងដូចថាជូរចាស់យើងអត់មានពេលគ្រប់គ្រាន់ដើម្បីធ្វើដើម្បីលក់អញ្ចឹងណាបានយើងធ្វើតែ3មុខសិនទៅហើយចាំដល់ខែណាដែលមានដំណាប់ល្មុតគឺយើងនឹងធ្វើដំណាប់7ជូរចត់ទៀតឆ្ងាញ់ណាស់មានអាលបុតមានចាត់ចាត់ចង់មាត់អូអាជូចាត់នឹងលក់ដាច់ខ្លាំងណាវាមានតាម7លេខ1តាមលបុតរបស់ឆ្ងាញ់ហ្មងមកអ្នកណាដែលគាត់ស្អីនៅបច្ចៈម្ដងទៀតណាអ្នកណាដែលគាត់នៅខេត delivery ទៅប៉ុយតង់ប្រហែលប៉ុយតង់2ដុល្លារបងប៉ុយតង់2ដុល្លារអញ្ចឹងបើថាថ្លៃដឹករៀងបើសិនជាយើងនៅឆ្ងាយអញ្ចឹងនៅរៀងឆ្ងាយឆ្ងាយអញ្ចឹងតែខ្មៅថ្លៃដឹក10000បាត់ហ៎ពោលតង់ពីរៀលចំចៅ10000ទេចឹងចូលកំងកំង10កំប៉ុងអីទុកញ៉ាំ3 4ថ្ងៃអីចឹងទៅកំឲ្យបាក់កំងអស់ហើយដាក់ទនីឲ្យបងត្រាំ7របស់ខ្ញុំបើអត់ឆ្ងាញ់មួយថ្ងៃមិនបាច់វិញមិនបាច់ដើរហើយអស់ហើយអស់ឆ្ងាញ់ជំញុំហើយនេះមែនគូយកលេខត្រាំ7មកកំប៉ុង2ដុល្លារយកចាប់ពី30កំប៉ុងឡើងទៅណា30កំប៉ុងឡើងទៅគិតថ្លៃច្រឡំ30កំប៉ុងឡើងទៅគិតថ្លៃបោះដុំឲ្យណាអ្នកណាគាត់ចង់ធ្វើតំណាងចាយចាយ30កំប៉ុងឡើងទៅបងមានប្រម៉ូសិនលេទៀតអត់លេមុខលេខខ្លួនអូនមានទាំងអស់អ្នកណានៅខេត្តឆាតចូលពេកនៅក្នុងពេជ្រដាក់លេខទូរស័ព្ទដាក់ទីតាំងអូបងឡាយនៅខេត្តដាក់លេខទូនៅខេត្តឆាតចូលពេកណាបងមានតំណែងចាស់ចាយនៅកំពង់សោមអត់អត់តន់
ដូចជាអត់តមានអនឡាញឆាតឆាតចូលផេកហ្មងបងឆាតចូលផេកមកលេខ្លួនបងលេខ្លួនមានអូនប្រម៉ូសិនយប់នេះអនឡាញចង់បានអា5កំប៉ុងឬមួយក៏2កំប៉ុងកំប៉ុងទូច2កំប៉ុង20ដុល្លារ5កំប៉ុង30បើយកកំប៉ុងធំកំប៉ុងធំ2កំប៉ុង30 5កំប៉ុង50ថាស្មាស្បែកមួយដូចគ្នាអង្គុយញ៉ាំអំបិលមើលបង្ឌីឡាយមិនដែរអូនរសជាតិឆ្ងាញ់អត់ស្បត់អីនិយាយធងសាមសិបកំប៉ុងហ្មងឌីឆាតចូលពេកបងសាឆាតចូលពេកបើយក30យកមួយមុខ13មុខ30អញ្ចឹងគិតបោះដល់មិនមែនបាទបាទ30កំប៉ុងហ្នឹងបងឯងអាចមិចគ្នាបានមិចគ្នាឧទាហរណ៍ឥឡូវតាម7របស់ខ្ញុំវាមាន3មុខបងឯងយក30កំប៉ុងយកមិចមួយមុខ10 10អីចឹងក៏បានដែរហើយសម្រាប់បងប្អូនដែលគាត់នៅកូរ៉េធំសិនណាធំសិនណាបងប្អូនដែលគាត់នៅកូរ៉េបងសភាខុសមេតិចគាត់ចាប់ដើមកំងផ្ញើទៅហើយនៅពោស័កមានកម្លាំងចាយចាយនៅនៅទេបងឥឡូវបងឯងចាប់ធ្វើដំណាងចាយចាយឆាតមកមុនគេមកបងតោះអញ្ចឹងបច្ចៈណាតំណ7របស់ខ្ញុំគឺមាន3រសជាតិតំណ7មាន3រសជាតិមានតំណ7ជូរហឹរមានផ្អែមរួមជាមួយនឹងជូរផ្អែមផ្អែមហឹរមានលាយមាន3មុខមានផ្អែមហឹរមានផ្អែមធម្មតាហើយនឹងជូរហឹរអញ្ចឹងអ្នកណាដែលគាត់ចង់បានធ្វើការកំងមកបច្ចៈម្ដងទៀតសម្រាប់អ្នកអំពេញកំងចាប់ពី3កំប៉ុងឡើងទៅទៅដឹកឲ្យណាអូយអាចយ៉ះកំងចាប់ពី3កំប៉ុងឡើងទៅសម្រាប់អ្នកពេញសម្រាប់អ្នកខេតកំងចាប់ពី5កំប៉ុងឡើងទៅទៅផ្ញើឲ្យណាអញ្ចឹងឥឡូវខ្ញុំសុំបិទ live សិនហើយសម្រាប់បងប្អូនណាដែលគាត់មិនទាន់បានដាក់លេខឬមួយក៏គិតថាអូយឥឡូវឃ្លានណាធំបានហើយស្អែកកំងឯងឆាតចូលពេកមកចាអូខេបាយបាយ